អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាឆ្លងដូចខ្ញុំអត់មនុស្សប្រុសមួយចំនួនណាចូលចិត្តប្រើប្រយោគមួយពេលដែលមិនតលែងណាគ្នាទៅញ៉ាំមនុស្សស្រីឲ្យគេចាំអូនឯងចាំបងសិននៅបងហើយលែងស្រឡាញ់ប្រពន្ធបងហើយបងចាំថ្ងៃលែងគ្នាឯងអូនឯងចាំបងបងនឹងលែងគាត់អាចស្រែកឲ្យបងមកយកខ្លួនឯងបងស្រឡាញ់ខ្លួនឯងបងនឹកខ្លួនឯងគ្រប់សពបែបយ៉ាងគឺគេទាំងអស់ហើយប្រពន្ធណាដេកនៅផ្ទះមើលកូនណាគឺអត់កណ្ដាលទេOK ទី2 បញ្ញាប់លែងប្រពន្ធនឹងឲ្យដាច់ស្រេចឲ្យស្របច្បាប់ដើម្បីទៅតាក់ទងជនទី3ហេតុអីអត់ពេលតែមានរឿងអីគឺគេលែងដាច់ស្រេចចៃដើម្បីគេតាក់ទងអ្នកនេះអញ្ចឹងគាត់អត់មានកំហុសអីទេតែសួរថាចាមុននឹងតាក់ទងគេហ្នឹងណាបើកចិត្តស្រឡាញ់គេហ្នឹងណាមានសួរថាចិត្តប្រពន្ធយើងនេះទៅផ្ទះនេះនឹងមើលថែកូននេះធ្វើការងារអត់ប្រាក់ខែនេះមានយកអារម្មណ៍គ្នាអត់តែប៉ុន្តែមនុស្សប្រុសបើសិនជាគាត់អាចទុកចិត្តគាត់ខ្លួនឯងណាថាគាត់មានតែប្រពន្ធគាត់ផ្ដល់កិត្តិយសឲ្យប្រពន្ធគាត់ស្រឡាញ់ប្រពន្ធគាត់ផ្ដល់ភាពថ្លៃថ្នូរឲ្យប្រពន្ធគាត់មិនប៉ះពាល់ស្រីក្រៅគាត់មិនមើលអ្នកដទៃគ្រួសារមួយហ្នឹងគឺមានក្តីសុខឯងទោះប្រពន្ធហ្នឹងអាក្រក់ល្អមិនក៏ដោយជឿទៅមនុស្សស្រីម្នាក់ដែលលះបង់ណាសាច់ស្រស់ឈាមស្រស់ពោពោះ9ខែ10ថ្ងៃណាមិនដែលគេធ្វើអាក្រក់អីហើយបើសិនជាមនុស្សស្រីធ្វើអាក្រក់មែនណាខ្ញុំនិយាយតាមត្រង់មនុស្សប្រុសអត់លែងទេខ្ញុំឃើញប៉ុន្មានគូហើយគឺនៅតាមប្រពន្ធត្រុកត្រុកហេតុអីហ៎គឺគេស្រឡាញ់ប្រពន្ធគេផ្ដល់កិត្តិយសឲ្យប្រពន្ធទោះប្រពន្ធគេធ្វើមិនក៏ដោយក៏គេនៅតែស្រឡាញ់ដែរតែមនុស្សមកមកមនុស្សប្រុសមួយចំនួនណាគឺអត់ទេមានមួយមិនស្កប់មាន10មិនស្កល់មានដល់100ទៀតណាក៏អត់គ្រាន់ដែរហ្នឹងមនុស្សប្រុស។